បាទទៅណាហើយណាបាទទៅណាចាសអូយើងថាយើងចាប់ទេចេះតែស្ដាប់ចាប់អត់យើងថាតោះមួយយើងទៅដាក់ឆ្លាតអាចទេបាទតែឡៃណាអូកន្លងអូកន្លងអូកន្លងរ៉ាក់អូកន្លងបាទបាទបាទ